អឡូអូនញ៉ាំបាយណែនៅទេតិចទៀតទៅញ៉ាំឥឡូវទៅណាចាត់ឈឺឬអត់បងបារម្ភចាអត់មានចាត់ទៅមកទេណាអូនសំឡាញ់ទទួលបញ្ជាលោកម្ចាស់ស្នាមញញឹមអូនកើតចេញពីបងក្តីសុខអូនក៏កើតចេញពីបងបងយកចិត្តទុកដាក់មើលថែថ្នាំធ្នំអូនបងសុខចិត្តលះបងគ្រប់យ៉ាងដើម្បីអូនទាំងបងនឹងថាអូនពូកែងងពូកែឲ្យបងត្រឡើងធ្នប់ខ្លួនជួយចិត្តស្នាប់ពីអើមជួយចិត្តឲ្យបងលូស្នាប់ឲ្យធ្វើឲ្យបេះដូងអូនកក់ក្តៅណាស់ចាំតែនៅស្វីទៀតអូនពីចាំតែតាបងនៅខែអូនទៀតអូសន្យាណាមិនថាបច្ចុប្បន្នអង្គនៅគុំបងប្រកាសជាស្រឡាញ់អូនមិនព្រួយប្រយចាំតែនៅស្វីទៀតទេពីចាំតែតាបងនៅស្មោះអូនទៀតទេខ្លាចនឹងពេលអូនលែងស្អាតបងលែងស្នេហ៍សន្យាបានតែថាមើលថែអូនឲ្យល្អទាំងបងនឹងថាអូនពូកែពូកែឲ្យបងត្រឡើងធ្នប់ខ្លួនចូលចិត្តស្នាប់ពីអើមចូលចិត្តឲ្យបងលូស្នាប់ឲ្យធ្វើឲ្យបេះដូងអូនកក់ក្តៅណាស់ចាំតែនៅស្វីទៀតអូនពេលចាំតែតាបងនៅខែអូនទៀតអូសន្យាណាមិនថាបច្ចុប្បន្នអង្គនៅគុំបងប្រកាសជាស្រឡាញ់អូនមិនព្រួយប្រយចាំតែនៅស្វីទៀតទេពេលចាំតែតាបងនៅស្មោះអូនទៀតទេអូនខ្លាចនឹងពេលអូនលែងស្អាតបងលែងស្នេហ៍សន្យាបានតែថាមើលថែអូនឲ្យល្អបច្ចុប្បន្នអង្គនៅគប់បងប្រកាសជាស្រឡាញ់អូនមិនព្រួលប្រយចាំតែនៅស្វីទៀតទេពេលចាំតែតាបងនៅស្មោះអូនទៀតទេ